ba rô mét cứ mát ta cứ mát ba là phạt tiếp rồi ba na đại o mền tên đi ôi xăm na ba chợ băng này nè cứ ao chất tra chợ băng chọi tâm lẹ sơ vây bàn vây lo mền tên ba nè chất tra កាប់កូនឈៀនចូលដល់សេតទី4ហើយយកមកវិញកែកែអត់បានទេបងប្អូនកែអត់បានទេបាទបន្ទុក5ស្មើសម្រាប់សេតទី4បងប្អូន5ស្មើសម្រាប់សេតទី4ហើយ Master បាប់ចូលកញ្ញាំរ៉ាពីតមកក្រោយមិច្រកហើយអោធូណានេះលោតណាបងប្អូនអើយបាទធូណានេះលោតណាកីឡាករលេខ6ហើយសវាលេចេញពីមេញហួរមេហួទៅតែសម្ដែងដែរបងមើលវាបាទនោះបាទស្វាគមន៍អបអរសាទរបាទហើយបាទពេលលយោចូលហើយពេលលយោបាទពេលលយោចូលទៅបាំងហើយបងប្អូនបាទពេលលយោបាទគាត់អាចឈរហ្នឹងគឺជិតដល់ភីលេលើបងប្អូនគាត់ឈរបាទដាក់ពេលលយោបាំងដល់មុខធំហ่าបងប្អូនអើយបាទណែឲ្យណែនយកបានសុវេបានទៀតល្អមែនទែនបាទណែត្រាវែលអូមែនទែនម៉ៅនិតហើយពេលលយោនេះបាំងធំណាស់បងប្អូនអើយដាក់ពេលលយោនេះបាំងធំណាស់បាទឡានេះរៀងបាទសវណ្ណរៀងគាត់បាទសវណ្ណរៀងនេះគាត់ចាប់សេវាម្នាក់ឯងរ៉ាពីតបោះអូយប៉ាសេស្ទើបាទស្វាលេចេញពីបាទស្មេតតើអើយអត់ឆ្លងសំណាញ់ទេបន្ទប់8ស្មើបងប្អូនសេតទី4បាទស្វាលេពីបរៃបាទចូលធនរាជរ៉ាពីតទៅជាប់បានដែរអត់ចេញបានទេបងប្អូនអត់ចេញបានទេបាទបន្ទប់ដល់10ទល់នឹង8មិននៅទេបាទចាប់ចាប់ពេលលយោនឹងខ្ពស់បងអើយបើកពស់ជាង2ម៉ែត្របាទសមានមកចូលកញ្ញាអត់បានទេបងប្អូនប្រិមត្តយើងបាទមេញហួរមេញហួរចាប់សេវាអត់បានទេមេញហួរហើយការដកដូរកលាករលឹមចត្រាចូលដកមេញហួរចេញបាទលឹមចត្រាចូលវិញលឹមចត្រាបានសវាលេពីបរៃបរៃបញ្ចោធនចត្រាបាទស៊ីអោបានហើយលើអូយទូបាំងស្វេបានបាទស៊ីអោស្រួចទៀតអូយធ្វើអត់ចាញ់ទេបាទស៊ីអោមកវិញបាទវ៉ាវ11ទៅ18បាទបន្ទុក11ទៅ18អូយបាទឯដោប៉ាសេបានណាដោប៉ាសេហើយបាទដោប៉ាសេបាទដកសមេតដាក់បច្ចេញដាក់ផានិតចូលដាក់ផានិតចូលប៉ាសេវិញព្រមជាងកីឡាករលេខ4បាទជម្រាបផានិតចូលបាទមានបាទប៉ាសេអើយលេខជាប់បានហើយជុំចុកលេងចាប់ដាក់កំប៉ុងមកក្របនេះដល់កហើយបងប្អូនដល់ហើយជុំសងលេងចាប់ដាក់កំប៉ុងវ៉ាវបាទបន្ទុក12ទល់នឹង8បាទលេខសេវាលឺចេញពីបរៃបរៃបញ្ចូលត្រាមកវេក្រោយមកវេ
បានហើយលើកឲ្យថោកណា10000អធិស្ស្រ័យ10000ហើយសវ៉ាលេចេញពីវិសាខាបាទសវ៉ានៅបញ្ចូលទៅណោះល្អមែនទែនបានហើយលើកឲ្យម៉ៅនេះម៉ៅនេះផ្លាច់ល្អមែនទែនម៉ៅនេះបាទសវ៉ាស្ទើរបោះមកចូលទៅណោះល្អមែនទែនបានហើយលើកអូជាប់បានហើយគឺស្អីអត់ចេញបានទេដល់កបងប្អូនអើយបាក់បាំងបាំងដល់ហើយបាទសវ៉ាលើកដល់មកចូលថ្នាក់រ៉ាពីតមកក្របនេះល្អមែនទែនពីពេលឲ្យយោបាទសវ៉ាលើកចេញពីពេលឲ្យយោពេលឲ្យយោអើយម៉ៃនេះចាប់កញ្ញាមកបានទេបាទបន្ទូ12ហើយសវ៉ាលើកចេញពីពេលឲ្យយោបន្តពេលលយោបន្តពេលលយោទៅបញ្ចូលកញ្ញាល្អមែនទែនបាននេះលើកឲ្យជឹមសូភាជាប់បានដែរវ៉ាវបាទសវ៉ាលើកទៅចេញក្រៅបាត់ហើយមកពេលលយោបាទសាពីខេមបញ្ចូលកញ្ញាល្អមែនទែនបាល់ណេះបែកបានចេញមកក្រៅបាទសវ៉ាលើកតើឲ្យពីពិសីបញ្ចូលកញ្ញាម៉ៅនេះបាទលើកឲ្យសុកលេងទូលបានមកក្រោយលោតតោងពលាបាទចិត្រាបាទសេវ៉ាទៅជូតណោះបាទនេះលើកឲ្យចិត្រាបោះអូយយកអត់បានបាទសវ៉ាលើកចេញពីចិត្រាចិត្រានេះសេវ៉ាល្អណាបងប្អូនណក់កែឲ្យណាស់ជុំសូភាមែនទែនមកចឹមសូភាអូបាទបាទហើយចូលទៅបាទអូសវ៉ាទៅចូលទៅណោះបានឲ្យលើកឲ្យអូយចេញក្រៅបាត់ទៅឲ្យពិសីសៃបាញ់ចាប់ទៀតឲ្យពិសីបាទឥឡូវបន្ទូ18ទៅ14ព្រមទាំងសៃដល់ឡងមួយមួយបាទសវ៉ាលើកទៅល្អមែនទែនបាទបាទឲ្យលើកឲ្យជុំសក់លេង3ម៉ែត្រចេញក្រៅបាត់ទៅហើយបាទឲ្យសវ៉ាលើកចេញពីធូតណាធូតណាទៅហាហាចូលកញ្ញាំបាទឲ្យលើកឲ្យម៉ៅនេះអត់ចេញបានទេម៉ៅនេះបាទបាំងធំធំណាស់ពេលឲ្យយកនៅមុខធំមកបងប្អូនបាទពេលឲ្យយកបាំងធំណាស់បាទយើងចាំមើលការប្រកួតនេះឈានដល់សិតទី5ឬក៏យ៉ាងណាបាទឲ្យលើកឲ្យសុកលេងល្អមែនទែនមកសុកលេង19 17 បាទឲ្យសវ៉ាលើកលើកមហាចូលធ្នោល្អមែនទែនរ៉ាពីតអូជាប់បានហើយអូយឥឡូវនេះពេលឲ្យយោពេលឲ្យយោត្រូវបានខាងតកែវចាប់ដាក់កំប៉ុងវិញហើយបាទពេលឲ្យយោបាទនេះស្វាលើកបាទចូលធ្នោល្អមែនទែនបាល់ណែវ៉ាចូលបាល់អីពីលេពេលឲ្យយោបាត់ពីលេអោះពីលេខាងនោះអូពីលេខាងនោះមិនច្រឡំពីលេពេលឲ្យយោមែនទេបាទពីលេខាងតកែវ
បាទសវណ្ណលើកទៅឲ្យធ្ងន់ធ្ងន់ផានិតសវណ្ណល្អណាស់បាទផានិតកីឡាករលេខ4សវណ្ណល្អមែនទែនបងប្អូនបាទសវណ្ណលើកទៅឲ្យធ្ងន់ធ្ងន់មកជួយធ្នោះបងឯងមកទេអានេះអាយុយអាញាកដាលថាមើលឃើញថាបាល់ប៉ះបារ៉ូម៉ែត្រគឺម៉ាត់ដល់ម៉ាត់ដល់ប៉ះទៀតបាទបាទរ៉ូម៉ែត្ររ៉ូម៉ែត្រមកក្រុមឯងមិញប្រិមិញយើងរ៉ូម៉ែត្រ4ដល់ដល់20ដែរឡើងស្វាលលេចេញពីផានិតផានិតចេញក្រៅបាត់ហើយ21ដល់19បាទ21 19បាទឡើងស្វាលលើកណែមកជូនត្រកអឺណែដាច់អស់មែនតើពីពិសីបាទសេវាទៅល្អមែនតើមកជួធ្នោះបានលើកអយុយវាយកាត់ផ្លៃល្អមែនតើ22ទៅ23អាយ៉ាញ៉ាំបាទគេឲ្យស្ដាំណែបាទច្រកបាំងណៃនៅម្ដងប្រិមិត្តបាទច្រកបាំងធួនតែធួនទៅហើយសម្រាប់សេតទី4បាទសេវាលើកចេញពីពេលយោពេលយោទៅឲ្យពេលយោចូលធនសុភាបាលើកអាយុសក់លេងចូលបាទបាលើកចូលបាទចូលមនុស្ស23 21 23 21បងប្អូនបាទដល់កហើយនេះប្រិមិត្តយើងបាទ23 21ញ៉ាសាយហើយបងបាទញ៉ាសាយហើយបងបាទបន្ទូកំពុងតែបោកពោះបាទសិនជាខាត់តកែឈ្នះបញ្ចប់ការប្រកួតបាទតកែឈ្នះបញ្ចប់ការប្រកួតបាទវិសាការឆ្នាំបន្តសេច5បាទសវាលឺចេញពីគេមអឺ24សេតពອຍបាត់ទៅហើយ24សេតពອຍបាត់ទៅហើយវ៉ាវអូអូយដល់ហើយបងប្អូនហើយបាទតកែល្អល្អណាស់អូយនេះនេះតែ2ខ្លួនតាធ្វើបន្តិចជាមួយនឹងតែតកែបាទប្រិមិត្តយើងមកទស្សនាបន្តសវាលឺចេញពីគេមសុភីម24ទល់21សុភីមសុភីមចូលធនរាជបានឯលើកឲ្យចិត្តត្រាជាប់បានចុចទម្លាក់សវេបានវិញល្អមែនទេបានឯចិត្តត្រាអូហូយ22 24 22 24មកពួរមែនទេមែនទេសម្រាប់ប្រកួតសិតទី4នេះបាទសេវាលេខចេញពីវិស័យវិសាខាវិស័យវិស័យចេញក្រៅបាត់ទៅហើយហើយឥឡូវនេះបញ្ចប់ការប្រកួតប្រិមត្តបញ្ចប់ការប្រកួតជ័យជំនះបានទៅលើបាទក្នុងការខេត្តតកែវបាទទទួលជ័យជំនះទៅលើវិសាខាក្នុងផលិតផល3សេចទល់1 3សេចទល់1មិន3សេចទល់1បាទវិសាខា2បាទថ្ងៃនេះជួបជាមួយនឹងខេត្តតកែវទទួលបរាជ័យ